បាទបងប្អូនទាំងគ្នាមកយើងមកមើល review ទូរស័ព្ទមួយនេះអានេះហៅកញ្ចក់កោងបងប្អូនអានេះ Vivo ទេតែយើងមើលទៅវា China អឺទូរស័ព្ទ version ចិនណាប៉ុន្តែបានតម្លើង Play Store ចូលបានតម្លើង Google Service ចូលហើយអឺប្រភេទដូច Type C កាមេរ៉ានេះកន្លែងផ្លាស់វាអ្នកផ្លាស់ហើយអ្វីដែលចាប់អារម្មណ៍មែនទែននោះគឺយើងចូលទៅមើល model របស់វានេះបងប្អូនឃើញទេ S16 ហើយ memory វិញ 256 G ហើយ RAM របស់វាគឺ8បូកនឹង 8 G ស្មើ6 10 G ហើយបើនិយាយពីល្បឿនវិញបងប្អូនដើរលឿនណាស់ download អីមួយមួយគឺឆ្វិចឆ្វិចហ្មងដើរ download លឿនមែនតើណាខ្ញុំបាន download ហើយអីបើនិយាយពីកាមេរ៉ាវិញបងប្អូនអើយលែងនិយាយច្បាស់ណាស់កាមេរ៉ាច្បាស់ដូចថ្ងៃចឹងកាមេរ៉ាច្បាស់ច្បាស់មែនតើណាបងប្អូនមើលក្នុងនេះពិបាកមើលមើលទៅដូចគេដូចឯងតែបើនិយាយពីរឿងច្បាស់គឺច្បាស់ខ្លាំងបាទអរគុណច្រើនបងប្អូនអរគ្នានេះគឺ Vivo S16 memory 256 256 G ហើយ RAM 610 G ថាអញ្ចឹងចុះអែមកគេដែរណាហើយបាន install Play Store ហើយហី។